មកលើនេះជាមួយនឹងអាគុយលីចុងកាន់តែធំជាងមុនសមត្ថភាពកាន់តែខ្លាំងជាងមុនជិះបានកាន់តែឆ្ងាយជាងមុនជាមួយនឹងម៉ូតូអគ្គិសនី JB Model P3 បងប្អូនគេរឿងខ្ជូនអញ្ចឹងតែសមត្ថភាពមិនធម្មតាមកជាមួយនឹងកម្លាំងម៉ូទ័ររហូតដល់1200វ៉ាត់ជាមួយនឹងអាគុយ 72V 35ម៉ោងសាកថ្មម្ដងអាចជិះបានចម្ងាយរហូតដល់80គីឡូហើយបើនិយាយពីល្បឿនតើកាលណាកម្លាំងម៉ូទ័រវាខ្លាំងល្បឿនក៏វាខ្លាំងទៅតាមនឹងដែរតួយ៉ាងម៉ូតូអគ្គិសនីរបស់យើងនេះអាចជិះបានល្បឿនពី60ជាងទៅចិត្តហើយបើយើងនិយាយពីម៉ូតូអគ្គិសនីតួបងប្អូនមួលអស់ល្បឿនយ៉ាងណាក៏ដោយក៏វាអត់លឺសំឡេងដែរព្រោះវាប្រើប្រាស់ជាមួយនឹងម៉ូទ័រអញ្ចឹងប្រើប្រាស់ម៉ូទ័រវាអត់លឺសំឡេងដូចម៉ាស៊ីនទេអញ្ចឹងយើងចំណេញមួយទៀតចំណេញត្រង់អត់ដូរប្រេងម៉ាស៊ីនដូចទូរស័ព្ទអញ្ចឹងបងប្អូនបងប្អូនប្រើទូរស័ព្ទដែរដូរប្រេងម៉ាស៊ីនអត់អត់មានទេអញ្ចឹងម៉ូតូអគ្គិសនីក៏អត់មានបដូរប្រេងម៉ាស៊ីនដែរបងប្អូនសាកតែថ្មជិះបានហើយអញ្ចឹងយើងចំណេញត្រង់នឹងមួយទៀតហើយអញ្ចឹងហើយបានម៉ូតូអគ្គិសនីវាស្ងាត់ដូចតែខ្ញុំនិយាយថាជិះទៅបុកគេគេអត់ដឹងខ្លួនអាហ្នឹងវាអញ្ចឹងមែនហើយហើយហើយយើងមិនមែនទិញទៅដើម្បីទៅបុកគេទេគាត់តែបងប្អូនគាត់ស្រឡាញ់អាភាពស្ងប់ស្ងាត់ណាបងប្អូនទិញម៉ូតូអគ្គិសនីទៅត្រូវហើយហើយមួយវិញទៀតហើយមួយវិញទៀតមិនតែវាអត់ប្រើប្រាស់ម៉ាស៊ីនវាអត់បញ្ចេញផ្សែងពុលអញ្ចឹងវាអត់បំពុលដល់បរិស្ថានទេសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ដល់បរិស្ថានបងប្អូនទិញម៉ូតូអគ្គិសនីត្រូវទៀតហើយណាចេះសម្រាប់បងប្អូនដែលកំពុងតែស្វែងរកប្រភេទមធ្យោបាយធ្វើដំណើរដែលសន្សំសំចៃខ្ពស់ជួយការពារដល់បរិស្ថានហើយងាយស្រួលក្នុងការប្រើប្រាស់បងប្អូនអាចសាកល្បងមកប្រើប្រាស់ជាមួយនឹងម៉ូតូអគ្គិសនីរបស់ JB យើងបានសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទនៅលើនោះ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 ខ្ញុំបង្ហាញនៅលើអេក្រង់ក៏បានដែរឬក៏បងប្អូនអាច chat មកកាន់ page JB ម៉ូតូអគ្គិសនីហើយសម្រាប់ទីតាំងហាងរបស់យើងគឺស្ថិតនៅលើផ្លូវ271សង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញនៅម្ដុំផ្សារហេងលីបងប្អូន។